ីសិមើហើយចាំផ្លែសិនមើខ្ញុំបញ្ញាប់កុំភ្លេចទេសារតបងហ្នឹងឲ្យខ្ញុំមានការងារធ្វើឲ្យត្រូវចេញពីផ្ទះលឿនណោះបងឯងក៏បញ្ញាប់ដែរបងបញ្ញាប់ទៅណាហើយភ្លេចអីឯងថ្ងៃនេះបងត្រូវទៅមើលតូបវិញណាឥឡូវហ្នឹងបងខែជិះអ្នកមើលតូបខ្លួនឯងឲ្យពេញសិតឯណាបងទៅលក់នៅតូបពេញមួយថ្ងៃហ្មងហ្នឹងហើយមកទល់ពេលនេះហ៎បងគ្រាន់តែជួយចាត់ចែងការងារបងសមាលីឯងហើយឥឡូវតូបរបស់យើងមានសេវាកម្មដឹកជូនអញ្ចឹងមុខរបររបស់យើងហើយស៊ីកាន់តែរីកដោះដាលហើយបងគិតថាបងណាគួរតាមើលការងារបានច្រើនជាងមុនតើណាគេនៅមើលសុភីបងកំពុងតាហៀបគម្រោងឲ្យពុកជួយមើលសុភីឲ្យបងពេញមកព្រឹកម្ងឯងមើលនេះបងបានចាំបាច់ទឹកដោះទុកឲ្យសុភីល្មមបើគ្រប់ហើយបងមិនចាំបាច់ទិញម្សៅដោះគោឲ្យកូនទេហើយពេលថ្ងៃបងត្រឡប់មកផ្ទះវិញណាបងនៅក្បែរកូនហើយបងឲ្យកូនបើពេលថ្ងៃបងស្រីជួយមើលសុភីឲ្យបងតតបងត្រឡប់មកផ្ទះវិញចុះញ៉ាំហ៎ញ៉ាំមាននៅក្នុងកាភិបងហ៎បងគិតថាអីមិនចាប់អារម្មណ៍រឿងមើលក្មេងស្អីហ្នឹងឯងអូយចាំមើលក្មេងតាហើយញ៉ាំមកឲ្យព្រានសុភីចេះច្រៀងទៀតហ៎អញ្ចឹងតតែចាំពី3ឆ្នាំទៅមុខទៀតហើយណែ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 ធីតាអាយមិនលាកូនសិនទេអើយមកទៅសិនណាកូនណាមកទៅលក់ដូរពី3ម៉ោងក្រោយមកចាំមកត្រឡប់មើលកូនវិញណាអាយ៉ាយ៉ាយ៉ាយំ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 ខ្ញុំមិនកូនណាណាអូបានហើយកុំបារម្ភធីតាកូនទៅលក់ដូរនៅតូបចោះពុកចេះមើលថែទាំចៅហើយណោចាំពុកយកទឹកដោះដែរឯងច្បាច់ទុកយកមកបញ្ចុកនឹងសុភីនឹងស្លាប់ព្រាស្អាតទុកឲ្យសុភីគេនៅពេលដែលគេឃ្លានណាណាពុកពុកប្រកាសចិត្តឯងហ្នឹងឯងថាអាចមើលចៅបានបានណាខ្ញុំអត់សូវសប្បាយចិត្តសោះដែលទៅធ្វើការទៅកូនចៅបែបហ្នឹងសិនណាកូនសិនណាបងបងស្រីទៅឆ្ងាយអូអូអត់អីទេពួកគាត់មើលកូនយើងបានហើយតោះគេអូនទៅតូបឯងបងទៅទៅអូនអូនចង់យឺតណាស់ចាពួកខ្ញុំទៅសិននេះណាពីម៉ោងទៀតជួបគ្នាអត់មានបញ្ហាពួកតែឲ្យខ្ញុំភ្លាមណាពួកដឹងហើយទៅចុះតោះចាប៉ាណែណែប៉ាតាមមកអាថាមួយអាថាមួយបងស្រីខ្ញុំជាម្ដាយអត់ល្អមែនទេអូននិយាយគេទីធ្វើការឲ្យទឹកកូនចៅបែបហ្នឹងអូនគឺជាម្ដាយល្អបំផុតហើយកូនរបស់យើងនៅជាមួយនឹងលោកតាបកគេតាវាជារឿងល្អហើយតែអូនខ្លាចកុំគិតចឹងអូនអូនទៅធ្វើការតាពីបីម៉ោងតាត្រឡប់មកវិញអាចមើលកូនបានហើយអូនធ្វើការងារអូនឲ្យស្រួលចឹងណាកូនរបស់យើងនៅជាមួយនឹងលោកតារបស់គេអត់អីចុះបងវិញហ៎បងនៅធ្វើការងារបងដោយរលូនបើសិនជាអូនជួបគិតរឿងនេះទៀតណាមកមើលតូបវិញណាចាបងឥឡូវខ្ញុំមកមើលតូបវិញហើយមកមើលពេញម៉ោងម្ងបងអអសាតើផងណាហេកូនបងឯងមកយីអត់អីទេសុភីបាន6ខែហើយហើយគេចេះញ៉ាំអាហារបដាបដាអីអូហើយចាប់ទៅយកបងគេគេលុស្រួលទេអូគេយំដាស់ញុំរើបើម្ដងឬក៏ពីរដងរាល់តែយប់នឹងពុកតែមកអត់ស្រួលទេសង្ឃឹមថាសុភីមានរឿងអីចុះអឡោពុកមានការអីទេតែមកខ្ញុំអូគ្មានការអីទេពុកគ្រាន់តែរំលឹកឯងនឹងពេលឯងត្រឡប់មកផ្ទះវិញយកសាប៊ូមកផងណាអើយនេះពុកធ្វើឲ្យខ្ញុំលុបពលឹងអស់ហើយនេះហើយចុះសុភីកើតអីហីអូសុភីសុភីមានអីគេនេះគេកំពុងនៅលេងមួយពុកបើកភ្នែកធំធំឲ្យឡើងកភើភើណាអឺអកូនពុកអីចាំខ្ញុំយកសាប៊ូទៅទេបងដូចតែឯងពេលនេះអញ្ចឹងពេលដែលបងត្រឡប់ទៅធ្វើការវិញក៏ពេលដែលបងសម្រាប់កូនប្រុសតវងរបស់បងនោះគឺវាពិតជាពិបាកមែនតើពេលដែលយើងបាយពីកូនណាចុះបងច្នៃពេលប្រហែលដែរល្មមតើវាត្រឡប់ទៅ
វាគួរសមដែរអូនខ្ញុំមកពិតជាខ្លាចមែនតើខ្ញុំមកតែតែសួរខ្លួនឯងរហូតថាកូនអត់អីទេកូនមាននឹកខ្ញុំអត់ហើយខ្ញុំគួរតែនៅក្បែរមើលថែកូនរហូតកុំឲ្យឃ្លាតទេវាជាអារម្មណ៍ធម្មតារបស់ម្ដាយសំខាន់អូនត្រូវចេះបែងចែកពេលវេលាឲ្យបានល្អប្រចាំថ្ងៃហើយត្រូវធ្វើម៉េចត្រូវមានពេលវេលាគ្រប់គ្រាន់សម្រាប់កូនទៅបានទេណាអូនចាប៉ុកមានការអីទៀតអីសុភីកើតអីហ៎ចាក៏ប្រាប់ញោមកុំឲ្យភ្លេចយកស្បូទៅផ្ទះហ្នឹងណាអូចឹងណាអូយកចាំអូនយកទឹកត្រីបងមួយហើយនឹងបិចែងមួយមកណាអត់អីទេចាំខ្ញុំយកឲ្យហ្នឹងឯងអូនមកទីដាញ៉ាំបាយកូនអូនមកញ៉ាំបាយញ៉ាំបាយអូបាយសុភីកេងលក់អ่ะសំណាងណាដែលបានកូនកេងអូនណាក៏ចង់ទៅកេងដែរនឹងតែស្អែកណាត្រូវរៀបចំម្ហូបទុកសម្រាប់ស្អែកបោកកៅអៅហើយនឹងទេកំងឲ្យបានដាក់តូបទៀតហើយចុះអូនមានអីបងជួយបងជួយអូនបានច្រើនណាស់អូនអត់យល់ទេនេះទៅបើទៅធ្វើការថ្ងៃដំបូងសោះអូនមានអារម្មណ៍ថាអស់កម្លាំងលោកដៃលើកចង់រួយសោះបងក៏ថាអូនធំធើរួយហេប៉ះជាអូនណាខ្សោយពេកហេបើអូនគេងបានឆ្អែតណាពុកជឿថាឯងធំធើបានមិនអីទេខ្ញុំប្រហែលជាពឹងឲ្យបងសមាលីជួយមើលការខុសត្រូវតូបវិញហើយហើយខ្ញុំមកនៅផ្ទះមើលកូនចុះឃើញអូនថាអូនចង់មានតូបជារបស់ផ្ទងខ្លួនរហូតមកអូនដឹងតែប្រហែលជាអូនណាមានមហិច្ឆតាធំពេកហើយអូនអាចរកស៊ីលក់ដូរផងឲ្យមើលកូនបានទេអូនណាគួរតែបោះបង់វាចោលបងបងដឹងថាត្រូវធ្វើម៉េចឯណាហើយឯងចង់ឲ្យបងចាក់ធីដាឲ្យខឹងហ៎បងធ្វើដូចទៅរកដងហ្នឹងតើហើយឲ្យបងធ្វើអីប្រកបណានេះបងទៅរករឿងធីដាដែរក៏ប៉ុន្តែធ្វើហ្នឹងទៅហើយបងប្រាប់នាងថានាងអត់ចេះចាត់ចែងមើលហាងហ្នឹងឯងហើយបងថាបងឆ្លាតជាងនាងឆ្ងាយបងធ្វើដូចតែស្ទីលបងរកដងហ្នឹងតើអូហើយសប្ដាហ៍ថ្ងៃហ្នឹងពួកឯងមើលបងជារបៀបហ្នឹងហ៎បងបងក៏ដឹងដែរថាខ្ញុំស្រឡាញ់ហើយគោរពបងជួយខ្ញុំតិចណាបងធីតាបងស្មាលីហើយឯងខាត់ធុងទឹកកកចេញហ៎អូថងនឹងមើលទៅវាស្រឡះស្រួលទទួលភ្ញៀវបបងមើលវាផ្លូវមកពិបាកមើលសឹងអីហើយមិនក៏ឯងមករៀបអីវ៉ាន់តែឲ្យពេញពេញទៅខ្ញុំតែកំងរួចហីហើយផាច់ជាមកដល់អាទិត្យហ្នឹងហីនេះអាយយកធ្វើខុសហើយនេះផងណាបងនេះនេះនេះកន្លែងនេះផងហ្នឹងហ៎អត់អីផងនឹងហើយនេះនេះកន្លែងនេះក៏អញ្ចឹងដែរកន្លែងនេះអញមិនសេកន្លែងនេះមិនត្រូវមែនទេហើយបងមកតបទៅអីក៏លេងធីតាបងក៏ថាបងប្រហែលជាមនុស្សមើលខុសត្រូវតបបន្តអីបងថាអីអារម្មណ៍ដូចនៅក្នុងខ្លួនសោះមែនមិនអញ្ចឹងមកវិញខ្ញុំធ្វើការច្រើនពេកដឹងហ្នឹងហើយបងក៏ថាបងមានអារម្មណ៍ថាឯងដូចជាមិនសមនឹងនៅមើលខុសត្រូវតូបទេឯងក៏នៅមើលផ្ទះមើលកូននៅតំណងជាងខ្ញុំឲ្យបដាយបងយកតូបចេញពីខ្ញុំទេសុស្ដីមីងមានតការទិញអីដែរចាំប្រាប់បងផងណាថាពេលណាឯងចង់ផ្ទេតូបនឹងឲ្យបងមើលខុសត្រូវបន្តបងទៅហើយអូមីងមិញត្រូវការទិញអីមិញ
បងអត់អីហ៎បងមើលទៅដូចល្វើយដល់បងធីតាញោមមកមានពូមកម្នាក់នៅចិត្តតែយើងឯងហើយគេតែមានកូនតូចគេមើលកូននៅផ្ទះតាខ្ញុំថាគេអាចចាំមើលថាសុភីម្នាក់ទៀតបានណាហេនិយាយស្អីហ្នឹងខ្ញុំឃើញបងពិបាកអាដល់ត្រូវចាំមើលថាសុភីហើយបងលក់ដូរក៏ហត់ណាស់ដែរវាដូចជាយ៉ាប់សម្រាប់បងដល់ត្រូវមើលតូផងហើយចាំសុភីទៀតខ្ញុំថាបងឲ្យពុកម៉ាក់ខ្ញុំមើលថាសុភីឲ្យហើយមួយខែបងឲ្យថ្លៃឈ្នួលគេតែមួយខែបានហើយដូច្នេះអញ្ចឹងបងឲ្យផ្ដល់អារម្មណ៍ធ្វើការងារបានល្អណាហេឆ្កួតទេហេបងស្រីមានចាំម៉េចដែលខ្ញុំប្រាប់ពីថ្ងៃមុនឯងកាលនោះហើយខ្ញុំបានប្រាប់ថាខ្ញុំមិនអាចមើលតូបផងចិញ្ចឹមកូនផងបានទេនិយាយទៅមិនបាច់ចាំបាច់យកចិត្តទុកដាក់ឯងមានចាំបានអត់តែពេលនេះខ្ញុំចង់ប្រាប់ថាគ្មានហេតុផលអីដែលខ្ញុំមិនអាចធ្វើការងារទាំងពីរនឹងបានទេកុំសង្ឃឹមថាមិនដើមការងារនឹងចេញពីខ្ញុំឲ្យសោះពុកពុកឃើញឯងខ្ញុំថាគ្រាន់តែកែប្រែចិត្តទីដាងាយស្រួលដូចបកចេញអញ្ចឹងអបអរសាទរផងបងសមាលីណារ៉ូពិតជាប្រកាយសំដែងមែនតើនេះឈប់ឈប់សិនមិនបងនិយាយថាម៉េចនេះសុទ្ធតែកម្រងការរបស់បងមែនទេបងសុំទោសណាខ្ញុំមិននឹកស្មានថាបងហ៊ានធ្វើដល់ថ្នាក់ហ្នឹងសោះធីតាបងគ្មានរឿងអីទៅថាឯងនឹងការរឿងមើលតូបហ្នឹងឯងឯងធ្វើការងារហ្នឹងគឺល្អហើយហើយញោមម៉ាក៏មិនដែលនឹកឃើញតារិះគុណបងរឿងចាំមើលថែសុភីនឹងដែរណាថ្លៃណាពួកយើងដឹងថាឯងគឺជាម្ដាយដែលអស់ចាស់បំផុតគ្រប់គ្នាឈួតមែនតើណីតែញោមម៉ាស្រឡាញ់ទាំងអស់គ្នាណាមកណាមកអង្គុយសិនមកទីដាក់មកណាមកពួកយើងមានរឿងចង់ឲ្យឯងភ្ញាក់ផ្អើលណារ៉ូចាជូនពរថ្ងៃកំណើតលីរៀងថ្ងៃកំណើតសូមមានសុខភាពល្អនឹងលេងខ្វាយខ្ញុំមែនទេពុកខ្ញុំនេះចង់ថ្ងៃគូកណាប់ខ្ញុំបានដែរគាត់ជាចាំហើយមានអាណាភ្លេចបានអ្ហ៎រីរាយគូកំណើតអរគុណពុកអរគុណអ្នកទាំងអស់គ្នារីរាយគូកំណើតអរសុខភាពខ្ញុំចង់ប្រាប់ទាំងអស់គ្នាថាមានថ្ងៃណាដែលសុខចិត្តដូចថ្ងៃហ្នឹងឯងពេលនេះខ្ញុំអាចដឹងថាខ្ញុំត្រូវធ្វើម៉េចដើម្បីខ្លះជាម្ដាយល្អម្នាក់ពេលនេះខ្ញុំអាចមើលថែនឹងចង់សុភីបានយ៉ាងល្អថែមទាំងអាចចាត់ចែងតូបដូចខ្លួនឯងបានទៀតគ្រប់គ្នាជាពិសេសបងស្រីតែតើនៅគាំទ្រខ្ញុំជានិច្ចខ្ញុំមកប៉ັດជាមនុស្សស្អីដែលមានសុភមង្គលបំផុត